ខ្ញុំបានមកបន្តិចថ្ងៃនេះខ្ញុំបាននិយាយរឿងណូត8មនុស្សស្មានថាណូត8សម $192ដុល្លារដូចគេផុសអនឡាញមែនតែតម្លៃនេះលក់អនឡាញហួសសម័យទៅហើយលក់ថោកក៏ប៉ុន្តែឲ្យអតិថិជនទិញថ្លៃថ្ងៃនេះខ្ញុំបានចង់បង្ហាញជូនបងប្អូននៅផលិតផលណូត8ដែលមានតម្លៃ$192បានតម្លៃ$192តាមខ្ញុំគិតគឺជាផលិតផលមកពីហុងកុងសវីសនិងដូសបកសម្រាប់អេក្រង់គឺដានខ្លាំងតែម្ដងអញ្ចឹងបងប្អូនប្រយ័ត្នមែនតើគឺអេក្រង់ហើយនិងសបកសម្រាប់អតិថិជនបាទអាញ់អតិថិជនខ្ញុំបានគ្រាន់តែរីកមិនឲ្យយកផលិតផលកូរ៉េសុទ្ធ 100% ដែលមកពីកូរ៉េក្បាលសុទ្ធ 100% តែម្ដងផ្ដល់ជូនក្រេត A តែ $250ឆ្នាំងសាកកាសគីនសូមមួយសេតសម្រាប់បងប្អូនដែលត្រូវការបាទកញ្ចប់$260មួយសេតឆ្នាំងសាក់កាស្គីនហ្សុងដូចថ្មីតែម្ដង$260នេះនឹងសម្រាប់បងប្អូនដែលត្រូវការតម្លៃ$192មិនតិចអត់មានទេដោយសារផលិតផលហុងកុងខ្ញុំបានមានតែតម្លៃ$225និង $235ទេអញ្ចឹងតម្លៃនេះគឺល្អប្រើសម្រាប់អតិថិជនបាទដែលតែងទៅជាវបាទទូរស័ព្ទនៅហាងមិនតិចកុំភ្លេចបាទជួយតំណែងហាងខ្ញុំបានផងខ្ញុំបាននឹងមានតម្លៃ special ជូន$220ស្ទើរតែបន្តិចនិង$235ផ្សឹងតែមើលមិនឃើញ$250ស្អាតក្រេត A ដូចថ្មីឆ្នាំងសាក់កាស្គីនសរុបសម្រាប់បងប្អូនដែលទិញកញ្ចប់គឺ$260អញ្ចឹងកុំព្យាយាមដែលមានលុយ$200ហើយទៅទិញផលិតផលដែលគ្មានគុណភាពបាទយកមកប្រើខ្ញុំបានមានបំណងល្អសម្រាប់អតិថិជនរបស់ម៉ាញ់តិចទេអញ្ចឹងខ្ញុំបានសូមអរគុណសូមជម្រាបលា